សួស្តីមនុស្សអ្នកទាំងអស់គ្នាយើងជួបគ្នាជាបន្តនៅក្នុង YouTube Channel ពលភាសាជំនាន់របស់យើងដែលមានឈ្មោះថា Hey Chan Business សម្រាប់ video នៅថ្ងៃនេះគឺយើងមករៀនអំពីមេរៀនទី10ដែលវាមានចំណងជើងថាចៃសង្ទានចៃសង្ទានដែលមានន័យថាហាងលក់ទំនិញក៏ប៉ុន្តែមេរៀនទី10នេះគឺភាគ2វិញម្ដងយើងតពីមេរៀនទី9អូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមករៀនពាក្យរបស់យើងជាមុនសិនមុននឹងយើងចូលដល់ការរៀនឃ្លាក៏ដូចជាការរៀនសន្ទនាអញ្ចឹងពាក្យរបស់យើងទី1នេះគឺយើងអានថាប៉ាប៉ាប៉ាមានន័យថាយកទី2យើងអានថាពូសៀពូសៀពូសៀមានន័យថាស្បែកជើងក្រណាត់ទី3យើងអានថាណាណាណាយើងបើប៉ាថាយកទី4យើងអានថាឈាន់ឈាន់ឈាន់យើងបើប៉ាថាពាក់ឬក៏ស្លៀកពាក់តួតាតួតាតួតាតើទំហំធំប៉ុណ្ណាឬក៏ធំប៉ុណ្ណាទី6ខ្វាងខ្វាងខ្វាងបបាយថាផ្លិចទី7តាកៃតាកៃតាកៃប្រហែលទី8ឈឺឈឺឈឺបបាយថាសាក់ល្បងទី9ស្វាងស្វាងស្វាងយបបាយថាគូគឺជាពាក្យរាប់នាមតើបានគេប្រើជាមួយនឹងនាមទាំងឡាយណាដែលមានទម្រង់លក្ខណៈជាគូឧទាហរណ៍ដូចជាចង្កេះឬក៏ស្បែកជើង小小小យបបាយថាតូចចឹងចឹងចឹងពេលនេះអាចមានន័យច្រើនតែខ្ញុំសូមបកប្រែពីរសម្រាប់អ្នកនរគ្នាទី1គឺតម្រង់ហើយទី2គឺមានន័យថាចំលំមមចង់ដឹងថានៃចលៈរបស់វាយ៉ាងដូចម្តេចនោះយើងចាំទៅរៀននៅត្រង់ចំណុចគឺមួយក៏សន្ទនារបស់យើងទាំងអស់គ្នា12គឺ何事何事何事បានន័យថាសមឬក៏សមរម្យឬក៏អាចមានន័យថាល្មម13យើងអានថាចុងចុងចុងយើងមកប្រែថាប្រភេទ14យើងអានថាថៃថៃថៃយើងមកប្រែថាខ្លាំងណាស់ឬក៏ណាស់15យើងអានថាគួយគួយគួយយើងមកប្រែថាថ្លៃ16យើងអានថាភៀនអ៊ីភៀនអ៊ីភៀនអ៊ីយើងមកប្រែថាថោកសម្រាប់តម្លៃ17យើងអានថាយកចុចចុចចុចយកចុចចុចចុចអូខេវាជាសំណងប្រយោគដែលត្រូវបានគេប្រើដើម្បីបន្ថែមឬក៏បន្ថយអំពីគុណភាពរបស់គុណនាមអូខេអញ្ចឹងចង់ដឹងថាវាបន្ថែមឬក៏បន្ថយគុណភាពរបស់គុណនាមយ៉ាងម៉េចចាំយើងចូលទៅរៀននៅក្នុងឃ្លីរបស់យើងឬមួយក៏នៅក្នុងមេរៀនសន្ទនារបស់យើងទាំងអស់គ្នាតាម8យើងហៅថា nar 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 យើងបើប្រែថាទីនោះទី9យើងហៅថាចៅចៅចៅយើងបើប្រែថាបង20យើងហៅថាខ្វាន់ខ្វាន់ខ្វាន់យើងបើប្រែថាប្រាក់ឬក៏លុយ21យើងហៅថាតាតាតាយើងបើប្រែថាធំ22យើងអាចថាឆាងឆាងឆាងយើងបើប្រែថាវែង
ប្រភេទ B យើងអាចថាតន់តន់តន់យើងបើប្រែថាខ្លីអូខេអ្នកនរគ្នានេះគឺជាពាក្យទាំង23ដែលមាននៅក្នុងមេរៀនទី10របស់យើងតាមរយៈការអានហើយនិងការបកប្រែសង្ឃឹមថាអ្នកនរគ្នាអាចទទួលវាយកបានយើងសន្មតថាចប់មេរៀនទី10តាមចំណុចពាក្យថ្មីរបស់យើងត្រឹមតែប្រហែលនេះចុះហើយវីដេអូក្រោយគឺយើងមករៀនអំពី clear វិញម្ដងដែលស្ថិតនៅក្នុងមេរៀនទី10របស់យើងដដែលអូខេតាជាចាយជាសិស្ស